សួស្តីមកកាន់ Channel YouTube របស់ខ្ញុំហើយនេះគឺជាចំការពេញប៉ោះគឺវាមានពូជច្រើនប្រភេទពូជពេញប៉ោះបែបនេះគឺគេភាគច្រើននិយមដាំនៅប្រទេសកូរ៉េហើយនេះគឺជាទិដ្ឋភាពនៅប្រទេសកូរ៉េពេញប៉ោះប្រភេទនេះគឺវាមានអាយុកាលចាប់ពី5ខែទៅ6ខែនៃពីការដាំដុះរហូតដល់ប្រមូលផលចប់ដើមពេញប៉ោះប្រភេទនេះគឺវាមានភាពខុសប្លែកខុសពីដើមពេញប៉ោះដទៃទៀតដើមរបស់វាគឺមានប្រវែងចាប់ពី2ម៉ែត្ររហូតដល់3ម៉ែត្រវាមានភាពលូតលាស់បានយ៉ាងលឿនប៉ុន្តែវាក៏មានភាពផុយស្រួយនិងឆាប់បាក់ដោយសារវាមិនអាចទ្រទ្រង់នៅទម្ងន់របស់វានិងផ្លែរបស់វាបាននោះទេដើមពេញប៉ោះមួយដើមគឺវាអាចមានផ្លែចាប់ពី15ផ្លែរហូតដល់40ផ្លែតាមនៃការលូតលាស់ដើមរបស់វានីមួយៗហើយផ្លែរបស់វាក៏ចែកចេញជាថ្នាក់ផងនោះដែរដោយសារវាមានទម្ងន់ធ្ងន់ពេកយើងក៏មានដង្កៀបគៀបដើមរបស់វាដើម្បីការពារវាកុំឲ្យវាបាក់និងធ្លាក់ចុះមកដីហើយគេត្រូវគៀបវាទាំងអស់ឲ្យបានគ្រប់ដើមតាមការលូតលាស់ដើមរបស់វានីមួយៗឲ្យបានត្រឹមត្រូវការគៀបបែបនេះគឺវាមានច្រើនដំណាក់កាលនៃការលូតលាស់ដើមរបស់វាដោយការប្រុងប្រយ័ត្នខ្ពស់ព្រោះដើមរបស់វាងាយនឹងចាប់បាក់ហើយនេះគឺជាសភាពដើមពេញប៉ោះនិងផ្លែរបស់វាដែលពួកគេបានគៀបរួចហើយដោយសារវាលូតលាស់បានយ៉ាងល្អគឺគេមិនអាចដាំវានៅដីវាលបាននោះទេគឺគេត្រូវធ្វើរងឬហៅស៊ឺដើម្បីគ្របដណ្ដប់នៅផ្ទៃដីរបស់ពួកគេដែលពួកគេត្រូវដាំការធ្វើបែបនេះគឺការពារវាពីកម្ដៅថ្ងៃនិងភ្លៀងប្រសិនបើវាត្រូវភ្លៀងឬកម្ដៅថ្ងៃខ្លាំងពេកវាក៏មិនអាចលូតលាស់បានយ៉ាងល្អនោះដែរពេលដែលផ្លែវាទុំពួកគេក៏បានប្រមូលផ្លែវាទៅវេចខ្ចប់ដើម្បីលក់ចេញទៅទីផ្សារផងនោះដែរហើយនេះគឺជាផ្លែពេញប៉ោះដែលពួកគេប្រមូលបានហើយក៏សូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់សូមជួយចុច Subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតសូមអរគុណ